Nên những chú con lời chạm bảo hình bàn thế nhóm chỉ xoa mâyរបស់គេបានខ្លួននាងដឹងតម្រុយអីទេនៅនាងយូកូវ៉ាងជិញណែមិនក៏នាងអង្គុយភ្លឹកអញ្ចឹងកូនស្រីឋានហ្វាទេមករកខ្ញុំទទួលពាក្យថានឹងមកហុងកុងតាមរកយូរមកហើយនៅទីបំផុតក៏បានជួបយើងគួរតែទិញរបស់ឆ្ងាញ់ដើម្បីយកមកជប់លៀងតិចដែរទេកើតអីភារកិច្ចចប់ហើយគួរតែសប្បាយចិត្តមែនទេមិនក៏ធ្វើមុខស្អុយអញ្ចឹងពេលលើកទូរស័ព្ទខ្ញុំសប្បាយចិត្តណាស់តែអាចដឹងថាប្រយោគដំបូងគេនិយាយថាម៉េចអរគុណប្រយោគដំបូងដែលគេសួរគឺបាត់ក្តីបានពេលណានឹងអាចគេទទួលមរតកខ្ញុំនឹករូបភាពគេឃើញដែលគេមកហុងកុងមិនមែនមកបំពេញតួនាទីជាកូនធ្វើបន់ឲ្យឪពុកម្ដាយគេទេតែគេមកវិញដើម្បីលុយទទួលមរតកមនុស្សយើងមិនដូចគ្នាការគិនក៏ខុសគ្នាដែរយើងមិនដឹងថាក្រុមគ្រួសារគេរស់នៅយ៉ាងម៉េចហើយណាំងក៏ព្រមមកហុងកុងមកល្អហើយមិនល្អយ៉ាងម៉េចយើងឃើញបានតែប៉ុណ្ណាតែចំពោះអ៊ំទាំងពីរដែលស្លាប់ហើយក៏ដូចជាបានជួយពួកគាត់បន្តិចដែរមែនទេសួស្តីអ្នកស្រីឋានសូមអត្តសញ្ញាណប័ណ្ណបន្តិចមកខ្ញុំជួយធ្វើរឿងទទួលយកសាកសពរបស់ឋានហ្វានៅជាមួយខ្ញុំទៅចុះពយន្តហោះមានការងាររងចាំច្រើនណាស់ជួយឲ្យលឿនបន្តិចមកបាទសួស្តីអ្នកស្រីឋានខ្ញុំជាប៉ែធ្វើកសោវិច័យប៉ាម៉ាក់អ្នកស្រីពីរអ្នកគាត់ជាមន្ត្រីនៃទេវវិទ្យាសាស្ត្រនិងប៉ូលីសដែលទទួលខុសត្រូវក្តីប៉ាអ្នកស្រីលោកប៉ូលីសខ្ញុំមើលក្នុងព័ត៌មានអ្នកលួចនាឡិការលិចរបស់ប៉ាខ្ញុំយកទៅបញ្ចាំនាឡិកានឹងមានតម្លៃខាងផ្លូវចិនខ្ញុំសុំវិញបានទេនាឡិកានៅជាវត្ថុតែត្រូវធ្វើតាមច្បាប់ហុងកុងសិនទើបឲ្យវិញបានខ្ញុំមកហុងកុងតែមិនប្រហែលថ្ងៃទេបង្ខំបន្តិចបានទេអ្នកស្រីឋានក្រៅពីនាឡិកាទៅមានអ្វីចង់សួរពាក់ព័ន្ធនឹងប៉ាម៉ាក់អ្នកស្រីទៀតទេមនុស្សស្លាប់ហើយសួរវាបានអីពេលគាត់នៅរស់ខ្ញុំជួលមេផ្ទះមកមើលថែឲ្យលុយចាយរាល់ខែពេលស្លាប់ហើយខ្ញុំត្រូវប្រញាប់មកធ្វើបុណ្យសពឲ្យទៀតបំពេញតួនាទីកូនស្រីល្មមឲ្យដឹងចំពោះមនុស្សចាស់លុយមិនមែនជារឿងសំខាន់តែជាសម្ព័ន្ធភាពម៉ាក់នាងកាត់មហារីកដំណាក់កាលចុងក្រោយអ្នកស្រីគួរតែដឹងរឿងរបស់ប៉ាម៉ាក់ខ្ញុំនាងតែដឹងអី
តញ្ញូមិននៅមើលថែឪពុកម្ដាយខ្ញុំអាចទ្រាំបានតែប្រាប់ទៅមិនភ្ញាក់ខ្លួនទៀតគឺនៅតែធ្វើទៀតនាំទៅខាត់ពេលទេពេលដាច់ខ្យល់ថ្ងៃត្រង់ម៉ោង 3:15 នាទី លោកប៉ា ចាំមិនដែរមានអីខ្ញុំជួយទេ នៅទៅរួចអរគុណ ថ្ងៃនេះខ្ញុំក៏នឹកឃើញកាលពីពេលអាទិត្យមុនខ្ញុំធ្លាប់មកមើលលោកគ្រូថ្ងៃនិយាយរឿងកាលពីយើងធ្វើការជាមួយគ្នាញញឹមដែលមានក្តីសុខតែគាត់ទៅចោលយើងហើយ ឯងដឹងទេក្រៅពីខ្ញុំទៅសិស្សដែលប៉ាស្រឡាញ់បំផុតគឺឯង អេងខ្ញុំស្គាល់អញច្រើនឆ្នាំហើយតែមិនដែលមានឱកាសបានអង្គុយនិយាយគ្នាទេខ្ញុំដឹងថានាងជាមនុស្សស្ងាត់ស្ងៀមពីមុននាងជួយការងារលោកគ្រូក្រៅពីនេះឯងគិតធ្វើអី តាំងពីរៀនចប់កិលានុបេដ្ឋាយិកាខ្ញុំនៅជាមួយលោកប៉ាមិនដែលនៅជាមួយគ្រូពេទ្យណាទេ បាទថ្ងៃណានាងសម្រាប់តតែបាត់ហត់ហើយចង់បដូរបរិយាកាសខ្ញុំមានមិត្តភក្តិពេទ្យម្នាក់ត្រូវការកិលានុបដ្ឋាយិកាខ្ញុំណែនាំអញឲ្យទៅនៅជាមួយគេ អូដល់នាងពាន់ កាត់អី clinic របស់លោកអត់បើកភ្លើងថ្ងៃនេះអត់បើកទេ នៅផ្ទះមានបញ្ហាបិទ clinic សិន កាត់អីធ្ងន់ធ្ងរទេ ឬស្សីឆុងជាមួយនឹងទឹកនៅផ្ទះលិចទឹកគ្រឿងអគ្គិសនីខោអាវត្រូវទៅទឹកអស់លីង អញចាំមិនទេ ខ្ញុំត្រូវនៅសន្តាគារសិននៅមិនទាន់ដឹងទេ មានអ្វីឲ្យជួយទេកុំខ្លាចចិត្តខ្ញុំអី ខ្ញុំចាត់ការខ្លួនឯងបាន អូខេ អ្នកស្រីឈីងដែលអញ្ជើញមកចង់ឲ្យមើលប្រតិកម្មរបស់សៀវមីងតែងលទ្ធផលប្រឡងគណិតសាស្ត្រពិន្ទុមិនល្អទេទៀបជាងមុនឆ្ងាយណាស់អារម្មណ៍ក៏មិនសូវល្អតាមពិតទៅវិញ្ញាសាប្រឡងគឺងាយណាស់មិត្តភ័ក្តិធ្វើបានល្អណាស់ទើបខ្ញុំពិភាក្សាជាមួយនឹងម៉ាក់ឲ្យសៀវមីងរៀនគួរបន្តិចទេជាពិសេសគណិតសាស្ត្រ សេមីងចំណោទទាំងអស់នេះម៉ាក់បង្រៀនកូនពេលមើលមេរៀនហើយគ្រាន់តែសរសេរចម្លើយតាមម៉ាក់បង្រៀនតែប៉ុណ្ណឹងមិនឆាប់ភ្លេចម្លេះកូន ខ្ញុំចាំបាន បើចាំបានមិនសរសេរទៅ ពេលដែលម៉ាក់ធ្វើចំណោទជាមួយខ្ញុំសរសេរចម្លើយឲ្យ5ខ្ញុំចាំបានទាំងអស់តែតាមពិតណាខ្ញុំមិនចេះគិតពេលធ្វើវិញ្ញាសាប្រឡងខ្ញុំមិនបានសរសេរចម្លើយដែលតន្ទិញមកមិនអ្នកគ្រូបង្រៀនខ្ញុំទៀតហើយពេលនេះខ្ញុំចេះគិតហើយលើកក្រោយបានបន្ទុកខ្ពស់ហើយ សៀវមីងត្រូវប្រឡងលើកទី2មែនតែគ្រូសរសើរគេហើយគេជាក្មេងល្អស្មោះត្រង់ផងអ្នកស្រីឈីងអ្នកស្រីទូមានសៀវមីងបានល្អណាស់ សេមីងចាំបានទេពីមុនលោកប៉ាចូលចិត្តសួរកូនថាដុំថ្មមិនក៏មិនបែក ព្រោះ
ថាវារឹង បរិសុទ្ធផូរផង់ចិត្តស្មោះសរ ស៊ូឆេញអ្វីដែលរបស់ឯងនេះពិតជាពូកែមែនទោះជានៅក្នុងអេក្រង់ក៏ខ្សែកនេះជាខ្សែកដែលស្អាតបំផុតនៃឆ្នាំនេះ ថ្វីត្បិតវាមិនមែនទឹកភ្នែកម៉ាការីតាតែវាស្ថិតក្នុងលំដាប់របស់សន្សំបូកជាមួយការ design របស់ខ្ញុំជួយឲ្យតម្លៃវាឡើងខ្ពស់ឆ្ងាញ់ណាស់ ណែកាត់អីសរសើរឲ្យមិនញញឹមអីបន្តិចទេអីនៅកង្វល់ដែលវាជារបស់ខ្លាំងខ្លាយអីឯងមិនចង់ប្រគល់ខ្សែកនេះទេធ្វើតាមដែលយើងនិយាយគ្នាប្រគល់ឲ្យគេទៅហើយគិតយ៉ាងម៉េចមិននិយាយក៏តែកវីក្បាលបានន័យថាយ៉ាងម៉េចទៅ ខ្ញុំបានដំណឹងមកមុនរៀបពិធីខួបកំណើតម៉ាដាមម៉ានិងស្ទីហ្វែននឹងធ្វើសន្និសីទកាសែតនៅសន្តាគារអ្នកក្រៅសន្និដ្ឋានថាគាត់នឹងប្រកាសឲ្យស្ទីហ្វែនទទួលស្នងគ្រប់ត្រកូលម៉ាខ្ញុំគិតថាមុនរៀបពិធីធ្វើសន្និសីទកាសែតនឹងប្រគល់ខ្សែកឲ្យម៉ាដាមខ្លួនឯងហើយប្រាប់រឿងដែលខ្ញុំដឹងមកឲ្យគាត់ដឹងចំណែកគាត់ចាត់ការយ៉ាងម៉េចជារឿងផ្ទៃក្នុងក្រុមគ្រួសារឲ្យពួកគាត់ចាត់ការចុះ ខ្លាចតែ Stephen ចាត់ការឯងអញ្ចេះទៅលើកនេះឯងចាំខ្ញុំផងខ្ញុំទៅជាមួយឯងខ្ញុំស្ទាក់ផ្លូវ Stephen ឯងទៅរកម៉ាដាមម៉ានៅក្នុងបន្ទប់ណា Stephen អូវិវិន សួស្តី ធ្វើខ្សែរួចហើយមែនទេបើរួចហើយឲ្យខ្ញុំមកក៏បានដែរ កុំរហ័នពេកចាំសិនទៅ សុំតែមួយផ្លែតណា ខ្ញុំចង់និយាយជាមួយលោករឿងប្រជិចបន្តទៀត ចូលមកសួស្តីម៉ាដាមម៉ានាងគឺតែជួបគ្នាលើកដំបូងខ្ញុំឈ្មោះអូស៊ូឈីង អូ Stephen និយាយជាញឹកញាប់ជា designer ហ៎ ខ្ញុំប្រកល់ខ្សែកឲ្យម៉ាដាមខ្ញុំមានរឿងត្រូវជម្រាបម៉ាដាមជាមុន នាងចង់ប្រាប់ខ្ញុំមែនទេថាទឹកភ្នែក Margarita នេះមិនមែនជារបស់ពិនមែនហើយត្បូងនេះជារបស់ខ្លែងខ្លាយអ្នកដែលដូរត្បូងនេះគឺខ្ញុំ30ឆ្នាំមុនគ្រប់ម៉ាមានបញ្ហាខាងកិច្ចសន្យាត្រូវសងលុយចំនួនមហាសាលតែមកពីលុយបង្វិលមិនគ្រប់ធ្វើឲ្យស្មុគស្មាញណាស់ដើម្បីជួយក្រុមហ៊ុនខ្ញុំចាំបាច់ត្រូវលក់ទឹកភ្នែក Margarita របស់ពិតទៅឲ្យអ្នកសន្សំគ្រឿងពេញលក្ខខណ្ឌមួយគឺមុននឹងខ្ញុំស្លាប់ហាមលាតត្រដាងការពិតជាដាច់ខាតដើម្បីកុំឲ្យអ្នកក្រៅដឹងថាគ្រប់ម៉ាចូលបត់មានវិបត្តិទើបខ្ញុំរកត្បូងនេះមកជំនួសចំពោះអ្នកផ្សេងវាគ្រាន់តែជាត្បូងខ្លាយតែចំពោះខ្ញុំវាមានតម្លៃជាងទឹកភ្នែក Margarita របស់ពិតទៅទៀតវាជួយជំនួយស្វាមីខ្ញុំបានថែមទាំងសាង Stephen មនុស្សបច្ចុប្បន្នបានទៀតស៊ូឈីងអរគុណណាស់ចំពោះភាពស្មោះត្រង់របស់នាងធ្វើឲ្យខ្ញុំក្លាហានដែលនឹងនិយាយអាត់កំបាំងដែលលាក់ក្នុងចិត្តមកជាច្រើនឆ្នាំ គ្រូពេទ្យវ៉ាន់ខ្ញុំសុំឈប់ហើយមិត្តភក្តិពេទ្យនាងនៅជួលគលិនុបដ្ឋាយិកាទេ អាឡូ clinician យ៉ាងមានអីឲ្យជួយទេហ្នឹង អេមិនថ្ងៃនេះលើកទូរស័ព្ទខ្លួនឯង គ្រូពេទ្យវ៉ាន់ខាតជួបគ្នាយូរហើយ អត់ទេតែស្ដាប់សំឡេងលោកមើលទៅដូចជារវល់ណាស់ មែនហើយមានរឿងវិញឆ្ងាយចាំខ្ញុំនិយាយប្រាប់ ថ្ងៃនេះខ្ញុំតំណែងខ្ញុំទៅរកលោកនៅ clinic បើមិនរំខានលោក បានមកចាំនិយាយគ្នា ចាចាំជួបគ្នាគ្រូប៉ែតស៊ីន ហើយចាំមកផ្លែតណា ចាបានអូត្រូវការរបស់ខ្លួនឯងហីហ្នឹង ជួនកលិនបដ្ឋាយិកាសូមឈប់តន់ហន់ទៅធ្វើម្នាក់ឯង បែបនេះគឺល្អណាស់តាមពិតទៅខ្ញុំមកសួរលោករឿងមួយតែមិនដឹងថាហាមាត់យ៉ាងម៉េច រឿងអីដែរ នឹងណែនាំប្អូនស្រីឲ្យលោកម្នាក់ ណែនាំប្អូនស្រីឲ្យខ្ញុំហ៎ កុំតន់សប្បាយអី
ខ្ញុំណែនាំកលៀនបឋាជាការឲ្យលោកគេជាកូនស្រីរបស់គ្រូខ្ញុំជួនជាលោកគ្រូទៅតែស្លាប់ប្អូនគេនៅមន្ទីរពេទ្យចង់បដូរបរិស្ថានខ្លះតែខ្ញុំណែនាំគេឲ្យមកនៅទីនេះ តែនេះជា clinic តូចតាចធ្វើការដល់យប់ផងបើគេអូខេខ្ញុំក៏គ្មានបញ្ហា ខ្ញុំសួរមើលឲ្យមិនគួរមានបញ្ហាអ្វីទេ ល្អណាស់អរគុណណាស់ កុំគួរសំអីបែបនេះក៏ល្អហើយតែយប់នេះលោកត្រូវសម្អាតការងារខ្លួនឯងដដែលណា មែនហើយដល់ណាហើយនឹងភ្លេចបាត់ហើយ ឲ្យខ្ញុំជួយទេ ល្អណាស់បើមិនទោះទាល់ មកផឹកទឹកសម្រាប់សិន សួស្ដីខានជួបគ្នាយូរហើយ ខានជួបគ្នាយូរហើយយ៉ាងម៉េចដែរ មានអីអរគុណនាងណាស់ណាណា គួរសមអីបានឡើងក្របគម្រប់ខួប10ឆ្នាំរបស់ដូណាជាកិត្តិយសរបស់ខ្ញុំទៅវិញទេ ខ្ញុំក៏មិនបានគិតថាជាខួបគម្រប់10ឆ្នាំខែមុនកូនចៅសួរថាខួបគម្រប់10ឆ្នាំគិតថតយ៉ាងម៉េចទើបខ្ញុំដឹងថា10ឆ្នាំហើយ មែនហើយពេលថតទស្សនាវដ្តីច្បាប់ដំបងឲ្យឯងខ្ញុំនៅជាក្មេងថ្មីនៅឡើយ នៅមានទៀតពេលនឹងអេដេណូខូក៏នៅជាក្មេងថ្មីពេលនេះម្នាក់ជាម៉ូតសកលម្នាក់ជា Superstar Fashion Show ដូច្នេះខ្ញុំនឹងឯងពាក់ឈុតគេថតដាក់ក្របគម្រប់ខួប10ឆ្នាំរបស់ខ្ញុំ perfect បំផុតហើយ ត្រូវអរគុណអ្នកភ្នែកមុតដូចជាឯងព្រមឲ្យឱកាសក្មេងថ្មីដូចជាយើង មែនហើយបានលើថាឯងបដិសេធការងារទាំងអស់ខ្ញុំខ្លាចឯងមិនទំនេរមកថតឲ្យទេ នឹងជាមួយអ្នកដតីតែចំពោះឯងទោះមិនជួលក៏ខ្ញុំមក លើកនេះមានឯងជាអ្នកម៉ូតឲ្យបូកជាមួយឈុតដែកអេណូខូកាត់ដេរឲ្យឯងផ្ទាល់ច្បាប់គម្រប់ខួប10ឆ្នាំគួរតែច្បាប់ដែលខ្ញុំពេញចិត្តបំផុតក្នុងជុំ10ឆ្នាំ ល្អហើយ មែនហើយរំខានឲ្យឯងធ្វើអ្វីម្យ៉ាងឲ្យបានទេ ពិតជាបានឯងហាមាត់ខ្ញុំមិនបដិសេធនោះឡើយ យូរហើយដែលឯងនិងខ្ញុំមិនបានញ៉ាំអីជាមួយលីឈីបានលើថាពេលនេះគេនៅហុងកុងយប់នេះយើងទៅញ៉ាំបាយជាមួយគ្នាឯងអូខេទេ អូខេ ចាអញ្ចឹងខ្ញុំទៅធ្វើការសិនយប់នេះជួបគ្នា បាយបាយយ៉ាងម៉េចចង់និយាយអីទេធ្វើខ្លួនចម្លែកយូរហើយណា អត់ទេសឹកក៏ណាត់ដូណាញ៉ាំបាយយប់នេះ យ៉ាងម៉េចថ្ងៃនេះឯងអត់ទំនេរទៀតហើយទេ ម៉ាក់ខ្ញុំចង់តែញ៉ាំនៅហាងនឹងយូរណាស់ហើយគាត់ថាយប់នេះគ្មានប្រូក្រាមក៏កក់តុករួចហើយមែនទេ ទៅម្ដាយចង់ជួបមកកូនហើយមួយរយៈនេះឯងរវល់ណាស់ចំណែកពេលល្ងាចក៏ណាត់តនហន់ឯងទៅញ៉ាំបាយជាមួយអ៊ំទៅចាំខ្ញុំទៅខ្លួនឯង មិនបាច់ទេមិត្តភក្តិខ្ញុំបាក់ឡានឲ្យចវាយចាំខ្ញុំឲ្យគេមកយកអ្នកនាងចាំខ្ញុំយកឡានទៅទុកនៅផ្ទះអ្នកនាងសិនរួចចាំជិះតាក់ស៊ីទៅ មិត្តភក្តិឯងទុកចិត្តបានណា កុំបារម្ភគេជាសពរបស់អ្នកធំជួនជាចវាយទៅចូលនិវត្តន៍ទៅទំនេរតិចនិចបាក់បោណាទុកចិត្តបានកុំបារម្ភអី អូខេស្រេចតែនាងទៅ អាឡូ តើអ្នកនាងណាណាមែនទេ មែនហើយនាងជី សួស្តីខ្ញុំជាលេខារបស់ដូណាមិញនេះដូណាឈឺពោះទៅរកពេទ្យបាត់ទៅហើយគាត់ឲ្យខ្ញុំទេមកប្រាប់អ្នកនាងលើកលែងណាត់ញ៉ាំបាយល្ងាចនេះសិន អូគេយ៉ាងម៉េចហើយ អរគុណដែលបារម្ភគេគឺមានជំងឺក្រពះចាំខ្ញុំជម្រាបជូន បានអរគុណជួយរាក់តាក់គេផង ចាបាយបាយក ុំបារម្ភអី color នាងបញ្ជាហើយខ្ញុំចាត់ការឲ្យ LV 77 89មែនដែរទេ77 89ណែ color អត់ខ្ញុំបាក់ឡានណែ ចាំមិនហើយតាមទៅ
ស្ដាប់តាមទៅទៅមានកាយថ្ងៃនេះ Color មានការបន្ទាន់មកមិនបានចៃដន្យនៅផ្ទះខ្ញុំគ្មានអ្វីញ៉ាំទេក៏មកសួរថាផ្ទះលោកមានអ្វីញ៉ាំដែរទេកំពុងធ្វើម្ហូបទៅមើល Station ហើយចង់ញ៉ាំចូលមក ចាល្មមហើយអរគុណមែនហើយប្អូនប្រពន្ធលោកមានមនុស្សប្លែកមុនគេនៅក្នុងបន្ទប់ចង់មើលទីតែនទើបថតថ្មីស្អាតទីអ្នកចាត់ការនាងថាឲ្យនាងនៅស្ងាត់មិនឲ្យចេញមុខមាត់នៅតែថតម៉ូតទៀតដំបងត្រូវកិច្ចពីពួកត្រកូលលីពេលនេះត្រូវគេដឹងហើយមិនបាច់កិច្ចពីពួកគេទេឆ្ងាញ់ណាស់លោកធ្វើអាហារឆ្ងាញ់មិនក៏មិនទៅធ្វើ chef ចង់បើកហាងអាហារទេអញ្ចេះតែខ្ញុំចេញដើមឲ្យលោកបើកហាងល្អទេរំខានលោកទៀតហើយអរគុណគួរសមហើយចាំមកទៀតមកមករកខ្ញុំហ៎នៅនាងណាយើងសង្ស័យថានាងបើកឡានប្រមាថចេតនាបុកហើយរត់សូមជួយសាការខ្ញុំមិនបានបើកឡានទេណាយល់ច្រឡំទេដឹងសូមជួយសាការសុំទូរស័ព្ទមកផ្លែនលោកនាយខ្ញុំរក Color មិនឃើញគ្មានមិត្តភ័ក្តិនៅហុងកុងទៀតលោកជួយរកមេធាវីឲ្យខ្ញុំតិចបានទេតើជប់មិញអ្នកនាងណែណាហើយទៅទីណាខ្ញុំនៅផ្ទះពេញមួយយប់ចាំឡាននេះបានទេឡានរបស់អ្នកចាត់ការខ្ញុំពេលនេះឡានណែណាគួរតែនៅកន្លែងចតឡាននៅផ្ទះជប់មិញមានអ្នកប្តឹងមានអ្នកបើកឡានសំដៅទៅពុករួចហើយក៏បើករត់ទៅជើងភ្នំដានឡានក៏បាត់ដែរនឹងចាំរឿងនេះបានទេចាំយ៉ាងម៉េចបានទៅម្សិលមិញពេលទទួលទូរស័ព្ទលើកលែងបាយល្ងាចក៏នៅផ្ទះពេញមួយយប់មិនគួរណាមានអ្នកបើកឡាននេះចេញទៅទីហើយចំពោះឈុតនេះdesigner ចេញម៉ូដឲ្យខ្ញុំបាញ់ចិត្តថាមានទីនេះទេដែលមានឈុតនេះតើខ្ញុំច្រឡំអីលោកមិនយល់ច្រឡំទេនេះមែនណាពេលពាក់ឈុតនេះថតហើយខ្ញុំយកទៅបោកអូនទៅមិនបានយកមកផ្ទះទុកនៅហាងតែពូជើងទៅរកហើយគ្មានឈុតនេះទេអាចទៅរួចទេថាពេលដែលនាងបើកឡានបោកគេហើយនោះចង់មកផ្លាញ់ផតតាបើកឡានទៅជើងភ្នំដោះកាមេរ៉ាមកឡានចេញហើយក៏ដុតឈុតនេះចោលពួកលោកប្រកែប្រឌិតរឿងណាខ្ញុំសុំនិយាយខ្លះបានទេពាក្យខ្លីៗល្ងើអស់ហើយខ្ញុំមកទីនេះដើម្បីសហការតែហេតុអីខ្ញុំមានអារម្មណ៍ថាពួកលោកចោទប្រកាន់ខ្ញុំជាមនុស្សត្រង់មិនកិច្ចកង់សម្រាប់ថាខ្ញុំគ្មានបានធ្វើអ្វីសោះនិយាយចាប់ហើយលោកលីឈីសូមអញ្ជើញលោកទៅផ្ដល់ចម្លើយនៅស្នងការម្ដងទៀតរឿងលោកមានរបួសម៉ាដាមខ្ញុំមិនចេះចិត្តនឹងរឿងណាទាំងអស់ជាពិសេសគឺណាគេប្រហែលជាផឹកច្រើនពេកកុំស្មុគស្មាញបានទេម៉ាដាមខ្ញុំមិនរិះគន់នាងទេលោកលីលោកប្រហែលយល់ច្រឡំហើយដំបងសន្តិសុខក្រុមហ៊ុនលោកជាអ្នកប្តឹងមានអ្នកប្តឹងយើងត្រូវស៊ើបបន្តទៀតមិនថាលើលោកមិនឲ្យស៊ើបក៏មិនស៊ើបខ្ញុំអញ្ជើញលោកទៅជាសាក្សីទី2ឡាននឹងប៉ងបុកឲ្យរត់គេចពិតមែនទោះលោកប្តឹងចេតនាសម្រាប់ប៉ូលីសត្រូវតាមរកគេឲ្យឃើញទី3បើលោកសង្ស័យថាសូហ្វ័រស្វឹងឲ្យបើកបរយើងត្រូវត្រួតពិនិត្យបើជាការពិតថែមមួយបាត់ល្មើសទៀតម៉ាដាមខ្ញុំថានាងមិនជល់បើពួកនាងនៅស៊ើបក្តីទៀតមកជាមានការចុះកសែតនឹងលើដល់ម៉ាឡេស៊ីហើយប៉ះពាល់ដល់ម៉ាខ្ញុំលំបាកណាស់
ហើយចេះទៅខ្ញុំឲ្យសន្តិសុខនឹងទៅដកពាក្យបណ្ដឹងចុះ ដឹងខ្លួនទេលោករៀបរៀងដំណើរការយុត្តិធម៌ ជួយយល់បន្តិចបានទេនាងមិនយល់ខ្ញុំមិនបន្ទោសនាងទេខ្ញុំមានគេឈ្មោះនៅម៉ាឡេរឿងនេះគឺប៉ះពាល់ដល់តម្លៃភាគហ៊ុនរបស់ក្រុមហ៊ុនលីខ្ញុំមិនចង់ឲ្យអ្នកណាធ្វើបាបតកូលីទេតើនាងចូលដែរទេហ៎ លោកគិតច្រើនពេកគ្រាន់តែអញ្ជើញទៅផ្ដល់ការសហការ បានខ្ញុំមិនដកពាក្យបណ្ដឹងទេហើយក៏មិនឲ្យសន្តិសុខនឹងទៅដកពាក្យបណ្ដឹងដែរខ្ញុំមានសិទ្ធិមិនទៅជាមួយនាង លោកធ្វើបែបនេះបានតែគ្មានផលល្អចំពោះរឿងក្តីទេ ចាំមិននឹងម៉ាដាម សូមប្រាប់ឲ្យហើយកុំតរណាណាហាមទៅរំខានគ្រប់ករណីទាំងផ្លូវត្រង់និងផ្លូវវាង ទៅបានហើយនៅ មិញខ្ញុំនិយាយខុសឬអត់ សុំសួរបន្តិចអ្នកដែលបើកឡានយប់ហ្នឹងគឺជានាងមែនដែរអត់ មិនមែនខ្ញុំទេយប់ហ្នឹងពេលលើកទូរស័ព្ទហើយខ្ញុំក៏នៅផ្ទះពេញមួយយប់ខ្ញុំបើកឡានចេញទៅធ្វើអីតែមិញប៉ូលីសនិយាយថាមានសាក្សីឃើញសហ្វ័រពេលអាវដែលមានតែខ្ញុំដែលមានពួកគេប្តឹងខ្ញុំពីចេតនាសម្លាប់ឬអត់ ដំបូងមិនថានាងនៅក្នុងឡានអត់ខ្ញុំមើលកំណត់ត្រារបស់ប៉ូលីសហេតុការណ៍នេះយ៉ាងខ្លាំងគ្រាន់តែប្តឹងបើកឡានប្រមាថប៉ុនប៉ងបកករឿងបូកជាមួយនាងមិនបានបើកឡានយ៉ាងម៉េចក៏រួចខ្លួនដែរ ណាណាណែណាណា ណែលោកលីខ្ញុំហត់ណាស់លោកដោះលែងខ្ញុំទៅបានទេបានតែខ្ញុំនិយាយនៅត្រង់នេះបានទេ ណាណាខ្ញុំសុំសួរបន្តិចថ្ងៃនឹងនាងស្វងមែនទេ ខ្ញុំប្រាប់លោកហើយខ្ញុំឈប់ផឹកយូរហើយ បើមិនស្វងមិនក៏ធ្វើអញ្ចឹង ព្រោះថ្ងៃហ្នឹងមិនមែនជាខ្ញុំអ្នកដែលបើកឡានបុកលោកជាអ្នកផ្សេងលោកមិនជឿទេអីលោកជឿឬអត់មិនសំខាន់ទេសម្រាប់ថាប៉ូលីសជឿខ្ញុំហើយមិនអញ្ចឹងមិនដោះលែងឲ្យខ្ញុំមកធុញនឹងលោកនៅត្រង់នេះទេ ណែខ្ញុំមិនយល់ទេឡាននឹងគឺជារបស់នាងអ្នកបើកក៏ជាស្រីហើយវាស្តៀងនឹងនាង សូមបញ្ជាក់ម្ដងទៀតអ្នកដែលបើកឡានមិនមែន ឡាន ខ្ញុំ ជារបស់នាងមិនក៏អ្នកផ្សេងបើក លោកលីមានខួរបន្តិចបានទេនៅសុកតើខ្ញុំបើកឡានទៅបុកលោកធ្វើអី អ្នកណាទៅដឹងនាងប្រែជាសពខ្ញុំធុញខ្ញុំតាមនាងហើយក៏បុកខ្ញុំឲ្យស្លាប់ទៅមែនទេ ណែលោកលីលោកដឹងខ្លួនថាគួរឲ្យធុញដែរមែនហើយខ្ញុំធុញនឹងលោកណាតែមកជាមិនបើកឡានបុកលោកឲ្យស្លាប់នោះទេលោកគិតថាខ្ញុំចង់បានលុយរបស់លោកមែនទេយើងមិនទាន់បានចុះលិខិតអាពាហ៍ពិពាហ៍ទេខ្ញុំគ្មានបានមរតករបស់លោកស្រាប់ហើយមិនគិតមើលផងលោកប៉ះពាល់ដល់អ្នកណាទេដឹងគិតមើលបន្តិចទៅបើលោកស្លាប់ទៅអ្នកណាបានផលប្រយោជន៍ពេញពូកែតែខាងរំខានមកថាខ្ញុំបើកបុកទៅកាន អរគុណវីស្គីដាក់តកនិយាយមកចង់សួរអ្វីខ្ញុំទេ ឯងដឹងហើយថាខ្ញុំនឹងសួរអី ស្និទ្ធស្នាលគ្នា ជាអ្នកចិត្តខាង មានអ្នកប្តឹងអ្នកចិត្តខាងផ្ទះឯងបើកឡានបុកគេតែអ្នកចិត្តខាងឯងនិយាយថាខ្លួនឯងនៅផ្ទះអត់បានទៅណាទេ អ្នកមានមុខហ៎ ឃើញតែខោអាវ ឃើញតែខោអាវប្រហែលជាមិនបានគេគាត់ថាបាន ចាំជើងស៊ើបប៉ុន្តែឃើញឡានឈប់នៅជើងភ្នំកាមេរ៉ាមកឡានក៏បាត់ឈុតរបស់អ្នកចិត្តខាងឯងក៏មិនឃើញដែរខ្ញុំគិតថាគឺជាគំរូព្រោះផតតាំងក៏បានបាត់អស់ ពេលឯងទៅចាប់គេក៏ឃើញទឹកមុខគេហើយមិនដឹងអីទេ ក៏មិនរំអីស៊ើបឲ្យលំអិតប្រកាសជាបានដឹងថាគេឬអត់ឬមួយត្រូវមួយបង្កាច់ពិតមែន តទៅជាព័ត៌មានបន្ទាន់ពីប្រទេសជប៉ុនពេលក្បាលប្រលប់ថ្ងៃនេះអ្នកហុងកុងភេទប្រុសត្រូវឃើញថានៅក្នុងបន្ទប់ជួលមួយកន្លែងតាមដែលដឹងអ្នកដែលស្លាប់ជាជនជាប់ការសង្ស័យក្នុងក្តីអគារឈីវជាត្រកូលលូអាយុ25ឆ្នាំ មេកង
ពិនិត្យមើលកាមេរ៉ារបស់ផ្នែកចរាចរណ៍ហើយមើលមិនឃើញមុខអ្នកបាក់ទេ ហើយអ្នកដែលចង្អុលមុខ យើងជួបសន្តិសុខដែលប្តឹងចង្អុលមុខនៅកន្លែងកើតហេតុគេថាយប់នឹងងងឹតខ្លាំងពេកហើយឡានក៏បើកលឿនថែមទៀតគេបានឃើញតែអាវអ្នកបើកឡានពាក់តែប៉ុណ្ណោះតែមិនចំណាំមុខបានទេ ខ្ញុំបានសួរសុនសិសុកនៅជិមនៅជប់នឹងគេថាជប់នឹងណានាអត់បានតាណាទេ មើលកាមេរ៉ារាប់ពីនឹងជាដាវយើងហើយពេលណានាទៅដល់ផ្ទះក៏មិនឃើញគេទៀតទេ ខ្ញុំសន្និដ្ឋានអាចទៅរួចទេថាមានអ្នកប៉ុនប៉ងតែងខ្លួនជាណានាពាក់ខោអាវដែលដូចគ្នាបើកឡានបុកលីឈីនៅគិតឃើញតែប៉ុណ្ណឹង ឡនណាមានភាពអាចទៅរួចខ្ពស់មកផុតតាំងនៅមិនគ្រប់គ្រាន់ទេត្រូវតែអញ្ជើញគេមកសាកសួរទៀត ទទួលបញ្ជា អេ មកហើយ មើលអីហ្នឹង របាយការណ៍ការស្លាប់របស់លោកគ្រូ មើលតែមុខ stress ណាស់យ៉ាងម៉េចរបាយការណ៍នេះមានបញ្ហាមែនទេ បញ្ហាធំណាស់ពេទ្យម្ចាស់ជំងឺនិយាយថាមូលហេតុការស្លាប់គឺខួរក្បាលស្លាប់ ខួរក្បាលស្លាប់គឺស្លាប់តាមធម្មជាតិ នៅថាសម្ពាធឈាមខ្ពស់ជំងឺបេះដូងធ្វើឲ្យកាំងបេះដូងឈប់ធ្វើការមិនអាចទៅរួចនោះទេ ជាជំងឺបេះដូងកាំងបេះដូងចម្លែកត្រឹមណាធម្មតាអន្តា ខ្ញុំសង្កេតរាងកាយរបស់លោកគ្រូរហូតមួយអាទិត្យមុនស្លាប់ទើបស្កេនបេះដូងមើលមែនការធ្វើការរបស់បេះដូងខ្សោយបន្តិចតែបាត់បន្តឈាមឲ្យតែរហូតមិនក៏កាំងលឿនអីបែបនេះនោះម្យ៉ាងទៀតគាត់អេដមីនរហូតមានថ្នាំមានឧបករណ៍បើអាការៈដាប់ខ្លាំងមន្ទីរពេទ្យមិនក៏មិនដឹងរួមទាំងខ្ញុំផងខ្ញុំក៏មិនឃើញឬមកពីខ្ញុំប្រហែលពេកខ្ញុំខ្ជិលខ្ជា ឯងនិងលោកគ្រូស្និទ្ធស្នាលគ្នាណាស់ខ្ញុំយល់ពីឯងការតុងតែឯងកុំខឹងខ្លួនឯងអីឯងមិនមែនពេទ្យម្ចាស់ជំងឺតាមពិតឯងធ្វើគ្រប់យ៉ាងដែលធ្វើបានហើយ អត់ទេនៅធ្វើបានច្រើនយ៉ាងទៀតខ្ញុំទៅសួរពេទ្យម្ចាស់ជំងឺឲ្យដឹងមានបញ្ហាច្បាស់ចេះខ្ញុំមើលរបាយការណ៍ស្លាប់របស់គ្រូពេទ្យឈៀវហៅជីហើយលោកជាពេទ្យម្ចាស់ជំងឺខ្ញុំមើលមូលហេតុការស្លាប់មកពីខួរក្បាលស្លាប់មែនទេ មែនហើយត្រឹមត្រូវ តែគាត់មកដល់70ផងខ្ញុំថាមូលហេតុនេះមិនត្រូវប្រធានបទទេ អាយុពិតនិងសភាពរាងកាយរមែងមានភាពមិនស៊ីគ្នាគ្រូពេទ្យឈឺសម្ពាធឈាមខ្ពស់មានជំងឺបេះដូងហើយថែមទាំងមានជំងឺខួរក្បាលបាត់ការចងចាំការធ្វើការរបស់រាងកាយក៏ដុនដាបជាមនុស្សធម្មតាដែរសុកក៏ស្លាប់មិនមែនជារឿងចម្លែកនោះទេ ខ្ញុំមិនមើលងាយចំណេះដឹងរបស់លោកទេតែគ្រូពេទ្យឈៀវជាគ្រូរបស់ខ្ញុំត្រូវការដឹងមូលហេតុការស្លាប់ពិតប្រាកដ អ្នកនាងហ្វាន់ខ្ញុំអះអាងបានថាខួរក្បាលស្លាប់ អញ្ចឹងខ្ញុំក៏អះអាងការកើតរបស់ខ្ញុំសូមទោសផងខ្ញុំប្តឹងតុលាការសូមធ្វើកសាវិច័យសព លោកគ្រូផ្ដាំព្រះធ្វើកសាវិច័យលោកគ្រូឈីវហៅជី មើលតាមសភាពអវយវៈខាងក្នុងបើថាស្លាប់ដោយធម្មជាតិមិនសមហេតុផលសោះធ្វើឲ្យកាំងបេះដូងឈប់លោតអវយវៈនឹងមិនទៅណា មូលហេតុការស្លាប់ ត្រូវយកឈាមទៅឲ្យលោកនាយកយើងពិនិត្យហើយ សាពិនិត្យគំរូឈាមមើលតើមានថ្នាំដែលមានស៊ីធីមីនទេ ក្នុងឈាមរបស់គ្រូនាង
ជួបស៊ីធីមីនលើកម្រិត ស៊ីធីមីនជួយឲ្យដេកលក់មានអារម្មណ៍ស្ងប់លេបធម្មតាគ្មានបញ្ហាទេ ប្រធានបទគឺលើសកម្រិតផលប៉ះពាល់របស់ស៊ីធីមីនលើសកម្រិតគឺពិបាកដកដង្ហើមហើយសម្ពាធឈាមទាបបើមនុស្សចាស់មានជំងឺចាស់ជរាផលប៉ះពាល់នឹងកាន់តែខ្លាំងឡើង លោកគ្រូមានជំងឺសម្ពាធសរសៃឈាមបេះដូងបើមានអ្នកដឹងពីជំងឺរបស់គាត់ហើយនៅឲ្យលេបថ្នាំនេះលើកម្រិតស្មើនឹងឃាតកម្មណា បញ្ហាដែលសំខាន់នោះគឺលោកគ្រូរបស់នាងមានជំងឺខួរក្បាលបាត់ការចងចាំជំងឺបេះដូងអេដមានរយៈពេលវែងមាននំថៃគាត់ហេតុអីបានជាកើតហេតុទៀតលេបថ្នាំលើសកម្រិតបាន លទ្ធផលពិនិត្យឈាមបានចេញមកហើយក្នុងរាងកាយរបស់ឈីវហៅជីមានថ្នាំរងាប់សរសៃប្រសាទស៊ីធីមីនជាមូលហេតុនៃការស្លាប់ លេបលើកម្រិតពីយ៉ាងម៉េចដែរ ដកដង្ហើមមិនរួចខ្វះអុកស៊ីសែនស្លាំង មេកងអញ្ចឹងពេទ្យម្ចាស់ជំងឺមកសួរចម្លើយល្អទេ មិនចាំបាច់ស្មុគស្មាញទេគ្រាន់តែទៅស៊ើបប្រវត្តិការប្រើថ្នាំដឹងថាអ្នកណាបើកថ្នាំនេះនឹងឃើញជនល្មើសដែលសម្លាប់ឈីវហៅជី នៅខាងមន្ទីរពេទ្យច្រើនធូររលុងចំពោះរឿងនេះភាគច្រើនបើមានរឿងក៏មានពីថាព្យាបាលធ្វើព្រួយជាការការពារកេរ្តិ៍ឈ្មោះរបស់មន្ទីរពេទ្យនិងពេទ្យតែប៉ុណ្ណោះទេមែនទេ សំណាងឲ្យដល់ដុកទ័រហ្វាន់សូមធ្វើកសលវិច័យសម ឈួតទេអីបានវាយបែបនេះស្អែកត្រូវលោកនាយយឺជេរមិនខានទេ វាយ៉ាងម៉េច សួស្ដី ដុកទ័រហ្វាន់ ដុកទ័រហ្វាន់មិនក៏មកដែរអញ្ចឹង ផឹកអស់ហើយថែមទេខ្ញុំប៉ាវ បែបនេះខ្លាចចិត្តខ្លាំងណាស់ មានរឿងអីពឹងពួកយើងមែនទេ ឆ្លាតណាស់ជួនជាខ្ញុំមានម្យ៉ាងគិតមិនលិចចង់ពិភាក្សានឹងពួកឯងបន្តិច អូសាក់និយាយមើលពួកយើងពិភាក្សាគ្នាមើលទៅ មែនហើយគ្នាច្រើនក្រនជាងម្នាក់ឯងមិនថាអាចកំបាំងមិត្តភាពឬក្តីក្តាំមិនថារឿងមនុស្សស្លាប់រឿងផ្ទាល់ខ្លួននិយាយបានទាំងអស់ មិនស្មុគស្មាញម្លឹងទេពេលនេះខ្ញុំកំពុងតែស៊ើបរកការស្លាប់របស់ឈីវហៅជីលោកគ្រូខ្ញុំ ខ្ញុំជាអ្នកពិនិត្យឈាមខ្លួនឯងមានអារម្មណ៍ថាពិនិត្យទៅជួបថ្នាំដែលលេបលើសកម្រិត ឬជាអបតហេតុឬក៏ការព្យាបាលឆ្លោះឆ្លួយ ខ្ញុំឆែកប្រវត្តិថ្នាំរបស់លោកគ្រូហើយប្រើថ្នាំតាមធម្មតាបើសិនជាសុកលេបថ្នាំលើសកម្រិតខ្ញុំថាវាចម្លែក ដុកទ័រក៏សង្ស័យថាប្រើថ្នាំជាឃាតកម្មតែបែបនេះវាដូចជាចេញមុខច្បាស់ណាស់ បើប្រើថ្នាំជាឃាតកម្មក៏ជាអ្នកស្គាល់ថ្នាំដែរគេលៀននំពិថាយិកាឬក៏ពេទ្យប្រចាំខ្លួនទេដឹង និយាយត្រង់ខ្ញុំក៏គិតបែបនេះតែធម្មតាលោកគ្រូជាមិត្តនឹងគ្រប់គ្នាមិនគួរលើសលួសលើអ្នកណាទេ តែខ្ញុំចាំបានថាមានជំងឺខួរក្បាលបាត់ការចងចាំគាត់ប្រហែលជាខ្លាចជាអ្នកដែលគេលែងស្គាល់ហើយ ហើយអាចជាជំងឺផ្លូវចិត្តក៏ថាបានដែររបៀបបែបថាគិតថានៅក្បែរខ្លួនលួចរបស់គាត់ឬក៏ចង់ធ្វើបាបគាត់វាអាចជាមូលហេតុដែរលើសលួសលើអ្នកផ្សេងក៏ថាបានដែរ បើមកពីមូលហេតុនេះពិតមែនដល់ថ្នាក់ធ្វើឲ្យមនុស្សចាស់ស្លាប់អី ហ៊ីគំនុំវាសន្សំមកយូរអាចសន្សំពីគំនុំខ្លាយជាចង់សម្លាប់ ជាតាវិញលោកនៅមន្ទីរពេទ្យសរសៃប្រសាទសៀវឡាន់13ឆ្នាំហើយក្រៅពីអាណាព្យាបាលធានានៅមានពេទ្យជំនាញរបស់លោកអនុញ្ញាតនៅប្រហែលជាមួយខែទៀតបើសិនជាដូចតាមលក្ខខណ្ឌលោកអាចទៅផ្ទះបានហើយ គ្រូពេទ្យហួរជាតាវីបានចេញពីមន្ទីរពេទ្យហើយ ផលវាតម្លៃគ្រប់ផ្នែកត្រូវតាមគុណសម្បត្តិ លោកគ្រូពេទ្យកង្វល់ទេថាគេទម្លាប់នឹងបរិស្ថានខាងក្រៅបានអត់ យើងនៅមានការកង្វល់មួយទៀតផងដែរនៅកង្វល់ថាអ្នកនៅខាងក្រៅព្រមឲ្យគេចូលក្នុងសង្គមដែរអត់ប៉ុន្តែពេទ្យដូចជាពួកយើងក៏និយាយបានថាគេអាចចាប់ផ្ដើមជីវិតថ្មី គ្រូពេទ្យហូ ជាតាវីត្រៀមខ្លួនណាបានចេញទៅហើយ មិនដឹងដែរជាង20ឆ្នាំហើយមិនដឹងថាខាងក្រៅខ្លាចជាបែបណាទៅហើយទេ មែនហើយឮថាអ្នកសង្គមសង្គ្រោះរកការងារលោកហើយ លោកឈុនតែតងហាងអាហារទុកឲ្យខ្ញុំទៅសុភាមិនដឹងថាគេយកខ្ញុំអត់ទេ លោកធ្វើបាន
ឆ្លងកាត់ការដកពិសោធន៍មកយ៉ាងច្រើនប្រការសំខាន់លោកជឿជាក់ថាខ្លួនលោកប្រសើរឡើងតែត្រូវការពេលវេលាក្នុងការទម្លាក់ខ្លួនទៅសន្សឹមមែនហើយពេលនេះចង់ធ្វើអីបំផុតដែរទៅទៅលេងម៉ាក់ខ្ញុំម៉ាក់គាត់អាយុច្រើនហើយមានជំងឺ Alzheimer ខ្ញុំថាខ្ញុំចង់មើលថែម៉ាក់ឲ្យបានច្រើនពេលដែលគាត់នៅចាំខ្ញុំបានបើគាត់ដឹងគាត់មុខជាសប្បាយចិត្តណាស់ខ្ញុំចង់ឲ្យម៉ាក់ដឹងថាកូនប្រុសគាត់អាចធ្វើជាមនុស្សល្អដូចអ្នកដទៃបានអោះជិតដល់ខួបកំណើតម៉ាក់ហើយគាត់គិតខ្ញុំជាកាដូថ្ងៃខួបកំណើតដែលម៉ាក់ចង់បានបំផុតគ្រូប៉ាត់ហួរគឺបែបហ្នឹងឯងជាតើវិញលោកចេញទៅបានហើយមែនតែខ្ញុំណែនាំថាកុំទាន់ទៅឲ្យល្អ唯獨你軀殼置身懸岸，只是有束縛偷偷隱藏。風太領線索在遠走，只見我與對岸招手，即使水擦肩，仍盼見你一面。身體跳動，紅線試着連結跟你並肩。繫上視線，心意盡見，暗示浮現出一首詩大海。